ជម្រាបសួរពុកម៉ែបងប្អូនទស្សនិកទស្សន៍នេះនេះគឺជារបៀបការដាំសណ្តែកគួរបាទដាំមួយគុំគឺធ្វើម៉េចឲ្យបាន10គុំបាទហើយដើម្បីបានជាដាំច្រើនយ៉ាងហ្នឹងទី1ហើយទិន្នផលរបស់វាហ្នឹងគឺកាន់តែច្រើនបាទបាទឃើញទេគឺដើមអុយឡើងឡើងរួចអត់ឯអាណាឈ្នះដើមមុនបាទឃើញទេការខុសគ្នានេះពីរដើមបាទពីរដើមគឺសមស្របគេសមស្របនឹងការ CG ស្អីវាដល់ពេលនេះចូលប្រហែលដើម4 5 6 7 8 9ចំជិត10ដើមតែមកគុំហ្នឹងណានេះបាទមើលអាណាពីរដើមពីរដើមគឺគ្រឹះគ្រឹះល្អបាទមើលទៅបាទឥឡូវចាំទៅមើលពោតបាទនេះពោតបាទធម្មជាតិពិតពិតបាទមើលទៅកៅស៊ីក៏ដឹងដែរបាទធម្មជាតិពិតពិតណាគុំចូលរាប់ដើមបាទកាលនេះគឺទិន្នផលប្រមាណម៉ែត្រ4ជ្រុងហ្នឹងគឺស្មើនឹងគេដាំប្រមាណហាត់ណាបាទទលេបាទទេសភាពបាទនេះបន្លែស្លាតអីរបស់គាត់មើលទៅបាទស្រស់ប្រងដែរណាមានទាំងអស់សពគ្រប់បែបយ៉ាងរបស់គាត់អានេះបន្លែនេះចិត្តខាងហើយនោះខាងនោះទៀតបាទទេសភាពស្អាតមែនតើបងប្អូនបាទ។